ក្រាបថ្វាយបង្គំព្រះពុទ្ធព្រះធម៌និងព្រះសង្ឃសូមជម្រាបសួរដល់បងប្អូនជនរួមជាតានេះគឺជាការចែករំលែកវីដេអូខ្លីដែលទីតាំងដែលខ្ញុំឈរនេះគឺនៅមុខស្ដេចកនដែលនៅក្នុងផ្លូវទៅស្វាយអន្ទោជាការចែករំលែកនៅគំនិតខ្លីដែលពាក់ព័ន្ធជាមួយនឹងថាតើធ្វើបែបណាទៅយើងជាពលរដ្ឋអាចចូលរួមសងគុណឬក៏យើងហៅថាកតញ្ញូកតវេទីចំពោះដូនតាខ្មែរចំពោះវីរៈជននិងវរៈជនខ្មែរបានខ្ញុំគិតថាចំណុចទី1ដែលយើងអាចសងគុណបានគឺនោះត្រាតែទី1គឺយើងស្គាល់អ្វីដែលគាត់បានបន្សល់សិនអ្វីដែលគាត់បានធ្វើសិនដែលយើងហៅថាកតញ្ញូកតញ្ញូគឺមានន័យថាការដឹងគុណយើងជាពលរដ្ឋយើងអាចឆ្វេងយល់អំពីអ្វីដែលជាការពិតនិងជាក់ស្ដែងទើបយើងអាចដឹងថាគាត់បានធ្វើគុណអ្វីខ្លះហើយយើងនឹងសងគុណគាត់ដែលយើងហៅថាកតវេទីគឺជាការសងគុណអញ្ចឹងដូចនៅចំពោះមុខខ្ញុំដូចខ្ញុំនៅចំពោះមុខព្រះអង្គស្ដេចកននេះអញ្ចឹងមានអ្នកខ្លះថាព្រះអង្គគឺជាជើងស្នេហាជាតិអ្នកខ្លះថាព្រះអង្គគឺជាអ្នកដែលក្បត់ជាតិអញ្ចឹងយើងរកការពិតមួយអត់ឃើញដូច្នេះក្នុងនាមយើងជាប្រជាពលរដ្ឋដែលចង់សងគុណចង់បន្តស្នាដៃល្អល្អពីវីរៈជននិងវរៈជនទីមួយយើងត្រូវសិក្សាឆ្វេងយល់សិនសិក្សាឆ្វេងយល់អំពីដូនតាខ្មែរអំពីវប្បធម៌ថាតើមានវប្បធម៌អ្វីខ្លះដែលពួកយើងត្រូវបន្តកការពារជាវប្បធម៌ល្អល្អដែលខ្មែរបានបង្កើតមកយើងឆ្វេងយល់អំពីបរណភាពទឹកដីថាតើមានវីរៈជននិងវរៈជនណាខ្លះដែលបានចូលរួមការពារបរណភាពទឹកដីយើងឆ្វេងយល់អំពីអ្វីដែលដូនតាខ្មែរយើងបានបង្កើតមកពាក់ព័ន្ធនឹងការដឹកនាំនយោបាយអញ្ចឹងទាំងនយោបាយទាំងបរណភាពទឹកដីទាំងវប្បធម៌ទាំងសសរស្តម្ភផ្នែកសង្គមធម៌ក៏យើងត្រូវតែសិក្សាឆ្វេងយល់អញ្ចឹងនេះគឺជាចំណុចទី1ចំណុចទី2គឺបានន័យថាបន្ទាប់ពីយើងសិក្សានឹងឆ្វេងយល់ឲ្យដឹងថាគាត់បានបង្កើតស្នាដៃអីគេខ្លះហើយពួកយើងចាប់ដើមធ្វើជាជនដែលបន្តស្រាវជ្រាវតទៅទៀតពីព្រោះកាលណាតែយើងគ្រាន់តែបានដឹងហើយតែយើងអត់បានស្រាវជ្រាវឲ្យដឹងការពិតនឹងជាក់ស្ដែងឥឡូវដូចស្ដេចកននេះអញ្ចឹងមានមតិពីរផ្សេងគ្នាមួយថាក្បត់ជាតិមួយថាស្នេហាជាតិអញ្ចឹងយើងត្រូវតែសិក្សាស្វែងយល់ពេលដែលយើងសិក្សាស្វែងយល់យើងនឹងដឹងថាពួកយើងត្រូវបន្តធ្វើអីចេញពីចំណុចល្អល្អទាំងអស់នោះដើម្បីការពារជាតិមាតុភូមិមានន័យថាយើងបន្តថែរក្សាអ្វីដែលគាត់ធ្វើបានល្អដែរប៉ុន្តែក៏យើងរកវិធីឲ្យស្របទៅតាមសម័យកាលដែលយើងត្រូវធ្វើដែរឧទាហរណ៍ថាវីរៈជននិងវរៈជនខ្មែរពីជំនាន់មុនគឺគាត់ប្រើប្រាស់សង្គ្រាមដើម្បីការពារជាតិមាតុភូមិមួយទាំងមូលយើងជំនាន់នេះដោយសារតែយើងមានច្បាប់ដែលអាចការពារជាតិដែលមានការធានាជាអន្តរជាតិរួចហើយអញ្ចឹងយើងមិនអាចប្រើប្រាស់សង្គ្រាមដើម្បីដោះស្រាយដើម្បីការពារជាតិមាតុភូមិទៀតទេគឺយើងប្រើប្រាស់នៅច្បាប់អន្តរជាតិយើងប្រើប្រាស់នៅច្បាប់ជាតិយើងប្រើប្រាស់ដំណើរការនឹងនីតិវិធីដូច្នេះខ្ញុំសូមសង្ខេបមក3ចំណុចឡើងវិញថាតើធ្វើយ៉ាងម៉េចទើបយើងអាចកតញ្ញូកតវេទីចំពោះវីរៈជនវរៈជនខ្មែរនិងដូនតាខ្មែរបានទី1គឺយើងត្រូវសិក្សាសិនតតាវីរៈជនវរៈជនខ្មែរដូនតាខ្មែរបានបង្កើតស្នាដៃអ្វីខ្លះទី2គឺយើងត្រូវស្រាវជ្រាវឲ្យដឹងច្បាស់អំពីស្នាដៃរបស់នឹងជាវៀងការដែលគេធ្វើរូបភាពប្រជាពិធដ្ឋឲ្យយើងស្អប់ឧទាហរណ៍ថាវីរៈជនវរៈជនខ្មែរយើងអត់បានស្គាល់អំពីស្នាដៃរបស់គាត់ចំពោះជាតិទេប៉ុន្តែគេលាបពណ៌គេប្រមាថគាត់ធ្វើឲ្យយើងបែរទៅជាជួបរូបសំណាកយើងតែសុំតែសេចក្តីសុខតបខ្លួនទាំងពេលដែលពួកគាត់ស្លាប់ទៅគឺដើម្បីការពារជាតិទាំងពេលដែលយើងជួបរូបសំណាកនានាយើងចេះតែសុំលេខឆ្នោតឬក៏តបន់ស្រន់ដើម្បីឲ្យ
ក្រុមគ្រួសារសាច់ញាតិខ្លួនឯងបានសេចក្តីសុខទាំងគាត់គឺជាវីរៈជននិងវរៈជនខ្មែរដែលខិតខំទាំងកំឡុងពេលដែលគាត់រស់រហូតដល់ស្លាប់គឺដើម្បីការពារជាតិដូច្នេះការដែលសិក្សាស្វែងយល់នេះធ្វើឲ្យយើងជាពលរដ្ឋមានចំណេះហើយនឹងដឹងថាយើងត្រូវចូលរួមផ្សាយអីយើងចូលរួមការពារអីទើបយើងអាចឲ្យវីរៈជនវរៈជនរបស់ខ្មែរគឺបានមានគេឈ្មោះបន្តឲ្យពួកយើងបានស្គាល់គ្រប់ចំនួនទី3គឺការដែលយើងដឹងថាបើវីរៈជនវរៈជនខ្មែរការពារជាតិដោយវិធីសាស្ត្រនេះហើយស្របតាមសម័យកាលនោះតែឥឡូវនេះគឺយើងប្រើប្រាស់វិធីសាស្ត្រផ្សេងជាការចូលរួមការពារជាតិព្រោះឧទាហរណ៍បច្ចុប្បន្នអញ្ចឹងគឺយើងមានច្បាប់កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសអញ្ចឹងយើងត្រូវជំរុញឲ្យមានការអនុវត្តកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសទៅបានជួយជាតិបាទយើងមានច្បាប់រដ្ឋធម្មនុញ្ញយើងមានដំណើរការនីតិវិធីយើងមានច្បាប់អន្តរជាតិដតីទៀតដំណើរការនីតិវិធីដតីទៀតអញ្ចឹងយើងត្រូវខំឆ្វេងយល់ជំរុញឲ្យដំណើរការនីតិវិធីនិងច្បាប់រដ្ឋធម្មនុញ្ញអនុវត្តត្រឹមត្រូវតាមដំណើរការនីតិវិធីសរុបចុងក្រោយថាវីរៈជននិងវរៈជនដែលអាចធ្វើទៅបានដែលអាចផ្លាយទៅជាវីរៈជននិងវរៈជនចំពោះជាតិខ្មែរនោះមិនមែនដោយសារតែត្រកូលជាព្រះមហាក្សត្រទើបអាចបង្កើតជាវីរៈជននិងវរៈជនខ្មែរនោះទេយើងជាពលរដ្ឋក៏អាចធ្វើជាវីរៈជនវរៈជនខ្មែរបានដែរនៅពេលដែលបងប្អូនជនរួមភាសាជាមនុស្សម្នាក់ដែលបានបង្កើតគុណធម៌ជាមនុស្សម្នាក់ដែលបានបង្កើតការពារសិលធម៌ធ្វើដោយសិលធម៌ជាមនុស្សម្នាក់ដែលមានមនសិការចំពោះជាតិជាមនុស្សម្នាក់ដែលបានចូលរួមកិច្ចខំធ្វើដើម្បីបម្រើប្រយោជន៍សាធារណៈប្រកបដោយគុណធម៌សិលធម៌ហើយនឹងប្រកបដោយសិលសមាធិបញ្ញាការមិនវិនិច្ឆ័យទាំងកាយទាំងវាចានិងចិត្តដូច្នេះបងប្អូនជនរួមភាសាខិតខំនៅក្នុងការទាំងកាយវាចានិងចិត្តប្រកបដោយសិលធម៌គុណធម៌សិលសមាធិបញ្ញាការមិនវិនិច្ឆ័យបូកជាមួយច្បាប់អន្តរជាតិបូកជាមួយនឹងច្បាប់ជាតិអ្នកអាចផ្លាយទៅជាវីរៈជននិងវរៈជនខ្មែរសម្រាប់អ្នកជំនាន់ក្រោយពីមកព្រះអង្គដាច់កនសូមប្រាប់ស្វាយបង្គំលាសូមជម្រាបលាបងប្អូនជនរួមភាសា